អាជ្ញាធរមូលដ្ឋានចុះពិនិត្យការរៀបចំអបអរសាទរគម្រោងប្រជិះភូណនដាជោតាមវត្តអារាម KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជានៅថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះអាជ្ញាធរសង្កាត់វិលវងក្នុងរាជធានីភ្នំពេញបានចុះពិនិត្យការរៀបចំអបអរសាទរគម្រោងប្រជិះភូណនដាជោតាមវត្តអារាមខណៈពិធីបើកការដ្ឋានកាន់តែខិតជិតមកដល់ស្របពេលពិធីបើកការដ្ឋានគម្រោងប្រជិះភូណនដាជោនៅសល់រយៈពេលតែ12ថ្ងៃទៀតប៉ុណ្ណោះតាមបណ្ដាលរាជធានីខេត្តទូទាំងប្រទេសបានបន្តចុះនឹងណែនាំទៅអាជ្ញាធរឃុំសង្កាត់របស់ខ្លួនដើម្បីសហការនឹងរៀបចំការអបអរសាទរថ្ងៃបើកការដ្ឋានគម្រោងប្រជិះភូណនដាជោទៅតាមគ្រប់រូបភាពជាមន្ត្រីរាជការនិងប្រជាពលរដ្ឋលោកសេងជីចៅសង្កាត់វិលវងក្នុងខណ្ឌ7មករារាជធានីភ្នំពេញបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងនៅថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះថាតបតាមសេចក្តីអំពាវនាវរបស់រាជរដ្ឋាភិបាលនិងការណែនាំរបស់រដ្ឋបាលរាជធានីភ្នំពេញគឺរដ្ឋបាលសង្កាត់បានរៀបចំផែនការនិងសកម្មភាពរួចរាល់ក្នុងនោះនៅទីវត្តអារាមដែលជាទីកន្លែងមានពុទ្ធបរិស័ទតាជីយាយជីគោរពប្រណិប័តជារៀងរាល់ថ្ងៃគឺគណៈកម្មការវត្តបានត្រៀមទូងស្គរដើម្បីវាយពន្លឺជាសម្លេងអបអរសាទរចំថ្ងៃបើកការដ្ឋានគម្រោងប្រជិះភូណនដាជោជាមួយគ្នាព្រះអង្គម៉ៅនឹមព្រះអនុគុណខណ្ឌ7មករានិងជាប្រជាតិការវត្តព្រះពុទ្ធមេត្តបុណ្យមានសង្ឃិកាថាការចូលរួមអបអរសាទរក្នុងវិស័យសាសនាពិតជាមានសារៈសំខាន់ដោយសារពុទ្ធចក្រនិងអាណាចក្រត្រូវដើរទន្ទឹមគ្នាពោលគឺប្រទេសជាតិកុំតកើងនោះសាសនាមានការរីកចម្រើននិងប្រជាពុទ្ធបរិស័ទចូលរួមគោរពកាន់តែច្រើនផងដែរសូមជម្រាបថាគម្រោងប្រជិះភូណនដាជោត្រូវបានសម្ដេចមហាវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រកាសពិធីបើកការដ្ឋាននៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះគម្រោងនេះត្រូវបានមជ្ឈដ្ឋានក្នុងនិងក្រៅប្រទេសបន្តគាំទ្រយ៉ាងពេញទំហឹងដើម្បីឲ្យគម្រោងនេះក្លាយជាផ្លូវនាវាចរនិងប្រព័ន្ធភស្តុភារកម្មទន្លេបាសាក់ដោយតបជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្រកម្ពុជាដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលតាកែវកំពតនិងខេត្តកែបខណៈគម្រោងចំណាយទុនសាងសង់ប្រមាណ1700លានដុល្លារអាមេរិកThe best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ